Thank you.
ពីពេលដែលគេគូមារ៉ាតុងនឹងតាមប្រលានពេលដែលគាត់ទឹកទីបីយាទឹកទីគាត់ចាអរគុណទស្សនាទឹកទីបីជាតកាត់សេចក្តីថាតើនរណាគេជាម្ចាស់ជើងនៃប្រលានទៅលើសម្លៀកបំពាក់ថ្ងៃនេះចាឲ្យស្វាគមន៍គ្នាមួយលោកអេមីបងចាឲ្យប្រមាណចៃអស់មកចាស្វាគមន៍គ្នាបងគុនក្រហម59បងគុន
Tokyo 58ទេលូបាសបងកុំអង្គុយបានហើយជុំគុំចិត្តចក្រាមទី3លោកគុណឌីម៉ាផ្ដល់បន្ទូលឈ្នះចាញ់ដល់កីឡាករបង្គុលក្រហម58បង្គុលខៀវ59ចក្រាមទី4លោកពៅប៉ុណ្ណាផ្ដល់បន្ទូលឈ្នះចាញ់ដល់កីឡាករបង្គុលក្រហម58បង្គុលខៀវ59បងគៀវអត់ដល់ចូលទៅជាចែកដល់កីឡាករបងគូលក្រហម50